បាទ Leopard Type 7 Ultra យើងឮតែគេនិយាយយើងមិនដឹងពី performance របស់ឡានថាឡានមានអីខ្លះទំនើបមិនខ្លះបាទបងបងចង់ដឹងមកមើលផ្ទាល់មកមកមើលខ្លួនឯងមកមើលមកកាន់ផ្ទាល់ប៉ះផ្ទាល់សាកផ្ទាល់អញ្ចឹងមិនដឹងថាឡានហ្នឹងវាម៉េចទំនើបម៉េចស្រួលជិះម៉េចយើងឮតែគេថាឮតែគេនិយាយយើងមិនអាចយកជាការបានចឹងណាមើលឡានផ្ទាល់មកប៉ះផ្ទាល់បើកសាកបើកអីចេះមកនេះដឹងថាវាអែមមិនខ្ញុំថាអែមគឺអែមហីបងប្អូនណាបាទអញ្ជើញមកជួបខ្ញុំមកតាក់ទងមកតាម Telegram មកណាត់ជួបមក option អីមិនអីមិនអាចសួរខ្ញុំបន្ថែមបានអរគុណ។